ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 22 ខែមីនាឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ VAYO FM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំ www.vayo.fm.com លោកផៃស៊ីផានបដិសេធព័ត៌មានផ្លាស់ប្តូរតំណែងរដ្ឋមន្ត្រីបួនរូបក្រោយមរណភាពលោកសុកអាន អភិបាលក្រុងបោះស្រាយពីបំណងដកទូអេធីអឹមក្រោយការរិះគន់យ៉ាងចាស់ដៃពីសាធារណជនលោកផៃស៊ីផានថាមិនលើកលែងទោសអ្នកដែលប្រមាថសពលោកសុកអានទេកិច្ចពិភាក្សាដ៏អង្គលេចចេញពីអឺរ៉ុបនឹងចាប់ផ្ដើមដំណើរការនៅថ្ងៃទី 29 ខែមីនាតុលាការឃុំឃ្លុំមនុស្សជាង 2000 អ្នកសប្តាហ៍មុនសង្ស័យពាក់ព័ន្ធការពន្ធពងធ្វើរដ្ឋប្រហារព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ចាប់ប្រិមនស្ដាប់ជាទីគោរពព័ត៌មានជាតិជារបងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកផៃស៊ីផានថាមិនលើកលែងទោសអ្នកដែលប្រមាថសពលោកសុកអានបានទេអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថាមិនអាចលើកលែងទោសចំពោះបរិសុទ្ធឈ្មោះហៃវណ្ណាដែលប្រមាថសពលោកសុកអានទេបើទោះបីជាបរិសុទ្ធនោះសរសេរលិខិតសុំទោសជាសាធារណៈទទួលនៅកំហុសរបស់ខ្លួនក៏ដោយសេចក្តីរាយការណ៍ព័ត៌មានក្រោយពីអ្នកនាំពាក្យរដ
ក៏បានសរសេរលិខិតសុំទោសជាសាធារណៈចំពោះក្រុមគ្រួសារនៃសពនិងរាជរដ្ឋាភិបាលកម្ពុជាប៉ុន្តែបើទោះជាបែបនេះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ជាក់ប្រាប់វិសុវិយោថារឿងនេះទុកឲ្យតុលាការជាអ្នកសម្រេចទៅតាមផ្លូវច្បាប់ចោះ ពីព្រោះថាលោកបានសម្រេចចិត្តប្តឹងនឹងឲ្យមេធាវីរៀបចំពាក្យបណ្តឹងដាក់ទៅតុលាការនៅពេលខាងមុខនេះហើយលោកផៃស៊ីផានបន្តថាការសុំទោសរបស់ឈ្មោះហៃវណ្ណាមិនស្ថិតនៅក្នុងក្រឹតក្រមនៃប្រព័ន្ធយុតិធម៌ទេតាមសុំទោសនេះមិនមែនស្ថិតនៅក្នុងក្រមនៃប្រព័ន្ធយុតិធម៌ទេគឺអត់មានទេតែប៉ុន្តែឯបុគ្គលនឹងស្ថិតនៅជាជនសង្ស័យឡើយពេលតែតែទទួលបានផលប្រយោជន៍ការពារដូចបាន សុំជម្រាបជូនថាកាលពីថ្ងៃទី18មីនាឆ្នាំ2017អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ឈ្មោះវណ្ណាហៃបានសរសេរប្រមាថសពលោកសុកអានជាភាសាបរទេសថា Rich and Hell ដែលមានន័យជាការដាក់បណ្ដាសាលោកសុកអានឲ្យចុះនៅរូភ្លាមភ្លាមលោកផៃស៊ីផានបានប្រតិកម្មយ៉ាងខ្លាំង ដោយអះអាងថាចប់បុណ្យសពលោកសុកអានរួចរាល់លោកនឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលឈ្មោះវណ្ណាហៃដែលបានប្រមាថចំពោះសពលោកសុកអានបែបនេះយ៉ាងណាក៏ដោយក្នុងលិខិតសុំទោសជាសាធារណៈរបស់ឈ្មោះហៃវណ្ណាបានសរសេររៀបរាប់ថាខ្លួនពិតជាមានការសោកស្ដាយដែលបានសរសេរលើលួចំពោះសពលោកសុកអានព្រមទាំងក្រុមគ្រួសារសពនិងរាជរដ្ឋាភិបាលកម្ពុជាផងដែរបន្ថែមពីលើនេះ បុរសឈ្មោះហៃវណ្ណាក៏បានសម្ដែងការរំលែកទុកជាមួយក្រុមគ្រួសារសពនិងរាជរដ្ឋាភិបាលកម្ពុជាផងដែរអភិបាលក្រុងបកស្រាយពីបំណងដកទូអេធីអឹមក្រោយការរិះគន់យ៉ាងចាស់ដៃពីសាធារណជនក្រោយសារព័ត៌មានក្នុងស្រុកមួយចំនួនបានចុះផ្សាយពីប្រសាសន៍លោកអភិបាលក្រុងនៅបំណងចង់លុបបំបាត់ទូអេធីអឹមទូទាំងប្រទេសដើម្បីបង្ការទប់ស្កាត់រាល់សកម្មភាពភេរវកម្មក៏ដូចជាបញ្ហាអសន្តិសុខជាដើមនោះត្រូវបានសាធារណជនរិះគន់យ៉ាងចា
ទូបាក់លុយអេធីអឹមតាមទីសាធារណៈទាំងអស់របស់ធនាគារឯកជននិងប្រជុំនឹងការលុបបំបាត់ទាំងស្រុងដោយសារតែមិនមានអ្នកការពារនិងថែរក្សាឲ្យមានសុវត្ថិភាពបណ្ដាលឲ្យមានបាត់ល្មើសបង្កអសន្តិសុខដល់សង្គមនេះគឺជាសម្ដីរបស់លោកអភិបាលក្រុងដែលត្រូវបានបណ្ដាញសារព័ត៌មានក្នុងស្រុកមួយចំនួនបានចុះផ្សាយក្រោយពីបញ្ចប់កិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញដើម្បីពិភាក្សាស្ដីពីវិធានការបង្ការទប់ស្កាត់សក
ខែមិថុនាកន្លងទៅនេះជុំវិញការលើកឡើងនេះក៏មានការប្រតិកម្មយ៉ាងច្រើនពីសំណាក់អាសាធរណមតិជាពិសេសលើបណ្ដាញសង្គមលោកឆៃសុផលអ្នកកាសែតជើងចាស់មួយរូបបានលើកឡើងតាមបណ្ដាញផ្សព្វផ្សាយសង្គមដោយមិនពេញចិត្តនឹងអ្វីដែលលោកអភិបាលក្រុងបានលើកឡើងនោះទេមិនតែប៉ុណ្ណោះលោកក៏បានចំអកលើគម្រោងវិធានការនេះទៀតផង ចំណែកលោកសុនទេនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាក៏បានចូលរួមរិះគន់ផងដែរដោយលោកបានលើកឡើងជំទាស់នឹងគំនិតរបស់លោកប៉ាសុជាតវងលោកសុនជ័យអះអាងថាលោកមើលមិនឃើញពីភាពអវិជ្ជមានរបស់ទូ ATM ដែលអាចបណ្ដាលឲ្យមានភាពអសន្តិសុខដល់សង្គមនោះទេកត្តាដែលនាំឲ្យមានបញ្ហាអសន្តិសុខបណ្ដាលមកពីរឿងផ្សេងទៅវិញទេដូចជាបញ្ហាអសកម្មរបស់កងសន្តិសុខនិងការបណ្ដាលឲ្យមានការលេងល្បែងស៊ីសងគ្រប់រូបភាពនិង បញ្ហាគ្រឿងញៀនយ៉ាងអនាធិបតេយ្យជាដើមសម្រាប់លោកខងវិទូប្រធានអ្នកវិភាគវ័យក្មេងបានលើកឡើងថាទូ ATM ក៏ជាផ្នែកមួយដែលបង្កនៅភាពអសន្តិសុខដល់សង្គមលោកថាទូ ATM សាធារណៈមិនមានសុវត្ថិភាពនោះទេប្រសិនបើពុំមានសន្តិសុខការពារត្រឹមត្រូវព្រោះអាចមានករណីប្លន់ជាយថាហេតុក៏ប៉ុន្តែយ៉ាងណាក្តីលោកមិនបានយល់ស្របនឹងអ្វីដែលលោកប៉ាសុជាតវងលើកឡើងនោះទេព្រោះថាការលើកបំបាត់ទូ ATM នឹងមានបញ្ហាប្រឈមជាច្រើននៅថ្ង
ទី1ត្រូវចូលរួមអនុវត្តនៅយុទ្ធនាការរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងការជួញដូរឬក៏ចែកចាយគ្រឿងញៀនទី2ត្រូវអនុវត្តនឹងការបង្ក្រាបល្បែងស៊ីសងគ្រប់ប្រភេទទី3ត្រូវបង្កើនការត្រួតពិនិត្យនិងឆែកឆេអាវុធឡើងវិញដើម្បីធានាថាអាវុធត្រូវបានគ្រប់គ្រងយ៉ាងម៉ត់ចត់ពីកម្លាំងមានសមត្ថកិច្ច លោកផៃសិផានអ្នកនាំពាក្យរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងការជួញដូរឬក៏ចែកចាយគ្រឿងញៀនទី2ត្រូវអនុវត្តនឹងការបង្ក្រាបល្បែងស៊ីសងគ្រប់ប្រភេទទី3ត្រូវបង្កើនការត្រួតពិនិត្យនិងឆែកឆេអាវុធឡើងវិញដើម្បីធានាថាអាវុធត្រូវបានគ្រប់គ្រងយ៉ាងម៉ត់ចត់ពីកម្លាំងមានសមត្ថកិច្ច ដោយឡែកលោកស្រីម៉ានសំអនលើកឡើងថាលោកគ្រូអ្នកគ្រូសម័យដែលចូលមានសំណាងជាងលោកគ្រូអ្នកគ្រូនៅទូសតវត្សរ៍80វិស័យអប់រំនៅប្រមាណឆ្នាំចុងក្រោយនេះត្រូវបានគេមើលឃើញថាមានការកែតម្រង់គួរឲ្យកត់សម្គាល់ក្រុមការគិតគូរលើការដំឡើងប្រាក់ខែជូនគ្រូបង្រៀនត្រូវបានធ្វើឡើងជាបន្តបន្ទាប់ដែរក៏ប៉ុន្តែកន្លងទៅសង្គមស៊ីវិលធ្លាប់បានស្នើរដ្ឋាភិបាលឲ្យយកចិត្តទុកដាក់ខ្ពស់ជាងនេះលើជីវភាពគ្រូបង្រៀនដ
ជាមួយនឹងកីឡាឆ្នាំ 2016 និងលើកទីដៅការងារឆ្នាំ 2017 ដែលធ្វើនៅថ្ងៃទី 26 ខែមីនាឆ្នាំ 2017នេះនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកស្រីម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រតិភិនិងអធិការកិច្ចបានថ្លែងថា ជាង 30 ឆ្នាំមកនេះគឺមានមោទនភាពលើការអប់រំដែលទទួលបានប្រសិទ្ធភាពនិងប្រសិទ្ធផល
លោកគ្រូអ្នកគ្រូសម័យដែលចូលនេះមានសំណាងច្រើនដោយមានទាំងសាលាល្អមានផ្លូវស្អាតជាដើមបើធៀបទៅនឹងសតវត្សទី80យ៉ាងណាលោកស្រីក៏ទទួលស្គាល់ថានៅតែមានការខ្វះខាតចំពោះលោកគ្រូអ្នកគ្រូដែលជាមនុស្សរួចពីការលំបាកត្រូវមើលឃើញនឹងការលំបាករបស់លោកគ្រូអ្នកគ្រូដែលបានខិតខំបង្រៀនឲ្យកូនចៅរបស់យើងដែលមានចំណេះចេះដឹងជាង30ឆ្នាំនេះចាត់ទុកថាបើយើងនិយាយពីឆ្នាំហាក់ដូចជាយូរជាង30ឆ្នាំតែបើយើងពិនិត្យនៅប្រសិ
ដែលបានបង្កើតឡើងក្នុងឆ្នាំ2017នេះត្រូវបានរដ្ឋាភិបាល សម្រាប់ដំឡើងដល់ជាង90ម៉ឺនរៀលខណៈដែលឆ្នាំ2017រដ្ឋាភិបាលក៏គ្រោងនឹងដំឡើងដល់1លានរៀលដោយឡែកកន្លងទៅអ្នកស្រីអុកឆាយាវីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យធ្លាប់បានលើកឡើងថាទោះជាមានការដំឡើងប្រាក់ខែជាង90ម៉ឺនរៀលក៏មិនទាន់សមស្របសម្រាប់ជីវភាពគ្រូបង្រៀនឡើយសម្រាប់អ្នកស្រីនៅតែរសារចំហទាមទារ ឲ្យរដ្ឋាភិបាលដំឡើងប្រាក់ខែគោលជូនគ្រូបង្រៀនចំនួន1លាន500រៀលដែលអាចឲ្យជីវភាពគ្រូបង្រៀនរស់នៅបានសមរម្យសម្ដៅលើកស្ទួយគុណភាពអប់រំក្រោយមរណភាពលោកសុកអានបានធ្វើឲ្យប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាមានការបារម្ភពីការងារនៅទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអះអាងថាគ្មានអ្វីដែលត្រូវបារម្ភនោះទេលោកថាគណៈរដ្ឋមន្ត្រីមានមន្ត្រ
លោកកែវរមីបានចាត់ទុករណភាពលោកសុកអានថាជាការបាត់បង់ធនធានមនុស្សដ៏សំខាន់ហើយលោកក៏បញ្ជាក់ថាលោកប៊ុនឈិនដែលទទួលតួនាទីជំនួសលោកសុកអានជាតំណែងថ្មីដែលធ្វើឲ្យលោកបារម្ភចំពោះកិច្ចការងារមួយចំនួននៅក្នុងស្ថាប័នមួយនេះព្រោះសិតសឹងតែជាការងារធំធំនិងមានលក្ខណៈអន្តរជាតិ សូមស្ដាប់ការលើកឡើងរបស់លោកកែវរមីការងារនេះឧបមន្ត្រីថ្មីខ្ញុំព្រួយបារម្ភដែរការងារនេះទីស្តីការធំធំបាទធំធំហើយជាលក្ខណៈអន្តរជាតិវាការពិតទៅបាទតាំងពីកន្លងមករឿងព្រះវិហាររឿងសាលាក្តីខ្មែរក្រហមមិនជារឿងធម្មតាយ៉ាងណាក៏ដោយចុះសម្រាប់លោកថៃសិផាន់អ្នកនំពាកទីស្តីការគណៈរដ្ឋមន្ត្រីអះអាងថាលោកគ្មានការព្រួយបារម្ភអ្វីឡើយ លោកផៃសិផាន់បានប្រាប់វិទ្យុវិយោនៅថ្ងៃទី21មិនិនាថាអ្វីត្បិតតែការងារជាច្រើននៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីមានលក្ខណៈអន្តរជាតិប៉ុន្តែស្ថាប័ននេះនៅតែស្ថិតនៅក្នុងការគ្រប់គ្រងដោយផ្ទាល់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដដែលមានន័យថាការងារអ្វីក៏ដោយក៏ត្រូវតែឆ្លងកាត់ការចងអល់បង្ហាញឬសម្រេចពីប្រមុខដឹកនាំរដ្ឋាភិបាលដែរអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជារំលឹកបញ្ជាក់ដែរថាមន្ត្រី
ហើយមានតែប្រភពមកពីគណៈបកជឿនទៅទៀតទៅទីផ្សេងកាត់បានបន្តិចគូបញ្ជាក់ថាមរណភាពរបស់លោកសុកអានកន្លងទៅមិនទាន់ផុតបានមួយសប្តាហ៍ផងរដ្ឋាភិបាលបានសម្រេចតែងតាំងលោកប៊ុនឈិនជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីលោកប៊ុនឈិនគឺជាឯកសារជនមួយរូបរបស់គណៈបកប្រជាជនកម្ពុជាដែលបច្ចុប្បន្នលោកមានតួនាទីជាប្រធានអាជ្ញាធរជាតិដោះស្រាយវិវាទដីធ្លីនិងជាបុគ្គលដែលលោកប៊ុនឈិនក
ลกนิจุรับมันเตรหงสันชื่อตุกเจติดพอง
រយៈពេលពីខែដើមឆ្នាំ2017ភ្ញៀវទេសចរអន្តរជាតិបានកម្ពុជាមានចំនួនជាង1លាននាក់រយៈពេលពីខែដើមឆ្នាំ2017នេះភ្ញៀវទេសចរអន្តរជាតិមកទស្សនាកម្ពុជាមានចំនួនជាង1លាននាក់គឺមានការកើនឡើងចំនួន ខណៈដែលភ្ញៀវទេសចរមកពីវៀតណាមនិងកូរ៉េមានការថយចុះគុណសម្បូរធ្វើសេចក្តីរាយការណ៍យោងតាមស្ថិតិរបស់ក្រសួងទេសចរកម្ពុជាបានបង្ហាញថានៅក្នុងរយៈពេល2ខែដើមឆ្នាំ2017នេះភ្ញៀវទេសចរអន្តរជាតិមកទស្សនាកម្ពុជាមានចំនួនជាង1លាននាក់ហើយចំនួនភ្ញៀវទេសចរដែលមកកម្ពុជាច្រើនជាងគេគឺមានភ្ញៀវទេសចរមកពីតំបន់អាមេរិកមានចំនួន83%តំបន់អាស៊ានមានចំនួន32%និងតំបន់អឺរ៉ុបមានចំនួន20%ចំណែកតំបន់ទេសចរដែលមានភ្ញ
ជាមួយគ្នានោះតំបន់អេកូទេសចរអន្តរជាតិចំនួន15ម៉ឺននាក់ស្មើនឹង1%នៃចំនួនសរុបកើនឡើង12.4%ធៀបនឹងឆ្នាំ2006ជាមួយគ្នានោះតំបន់អេកូទេសចរភូមិភាគឦសានទទួលបានភ្ញៀវទេសចរអន្តរជាតិ10,000នាក់ស្មើនឹង1%នៃចំនួនសរុបកើនឡើង12%ធៀបនឹងរយៈពេលដូចគ្នានេះផងដែរក្រសួងទេសចរកម្ពុជាបានដឹងថានៅក្នុងរយៈពេល2ខែដើមឆ្នាំ2007នេះ ស្មើនឹងជាង16%នៃចំនួនសរុបកើនឡើង16.7%ជនជាតិវៀតណាមមានចំនួន14ម៉ឺននាក់ស្មើនឹង13%នៃចំនួនសរុបគឺមានការថយចុះ0.9%ជនជាតិកូរ៉េមានចំនួន10ម៉ឺននាក់ស្មើនឹង7.7%នៃចំនួនសរុបថយចុះ2.1%ជនជាតិថៃមានចំនួនជាង6ម៉ឺននាក់ស្មើនឹង6%នៃចំនួនសរុបកើនឡើង18.8%និង ជនជាតិឡាវមានចំនួនជាង6ម៉ឺននាក់ស្មើនឹងជាង6%នៃចំនួនសរុបកើនឡើង62.5%គូបញ្ជាក់ថានៅក្នុងរយៈពេល ដល់7.5លានអ្នកនៅក្នុងឆ្នាំ2020ខាងមុខនេះជាមួយគ្នានេះវិស័យទេសចរក៏បានរកចំណូលជូនរដ្ឋច្រើនប្រចាំឆ្នាំហើយផ្តល់ការងារដល់ប្រជាពលរដ្ឋកម្ពុជាជាច្រើនអ្នកទៀតផងដែរ មន្ត្រីជាន់ខ្ពស់ធនាគារជាតិទទួលស្គាល់ថាប្រាក់ដុល្លារមានវត្តមានច្រើននៅក្នុងទីក្រុងមន្ត្រីជាន់ខ្ពស់ធនាគារជាតិនៅកម្ពុជាទទួលស្គាល់ថាប្រាក់ដុល្លារអាមេរិកកំពុងតែចរាចរច្រើននៅទីប្រជុំជនជាពិសេសរាជធានីភ្នំពេញយ៉ាងណាមន្ត្រីដដែលនេះបញ្ជាក់ថាបច្ចុប្បន្នចំនួនទឹកចិត្តលើប្រាក់រៀលត្រូវបានពង្រឹងជាលំដាប់ហើយវាសារភាពនៃការប្រើប្រាស់ប្រាក់រៀលមានលើសលប់ជាពិសេសនៅតំបន់ជនបទរីកាព័ត៌
ជាពិសេសមានវិសាលភាពចរាចរណ៍នៅគ្រប់ទីកន្លែងទូទាំងប្រទេសជាពិសេសមានភាពលឹះលប់នៅតំបន់ជនបទខណៈដែលប្រាក់ដុល្លារអាមេរិកមានវត្តមានច្រើននៅតំបន់ប្រជុំជនជាពិសេសនៅរាជធានីភ្នំពេញប៉ុណ្ណោះនេះបើតាមការដឹងពីលោកស្រីនីវចន្ទនាទេសាភិបាលរងធនាគារជាតិនៃកម្ពុជា នៅក្នុងទិវាអបអរសាទរការដាក់អចរាចរណ៍ប្រាក់រៀលឡើងវិញលើកទី32មកថ្ងៃមីនាមួយពាន់ប្រាំបួនរយប៉ាសិបមកថ្ងៃមីនាពីរពាន់ដល់ប្រាំពីរដែលប្រារព្ធឡើងនៅរាជធានីភ្នំពេញមន្ត្រីជាន់ខ្ពស់ធនាគារជាតិរូបនេះបានរំលឹកថានៅថ្ងៃនេះកាលពី31ឆ្នាំមុនប្រាក់រៀលត្រូវបានដាក់ឲ្យចរាចរណ៍ឡើងវិញពលគឺត្រឹមតែរយៈពេល6ខែប៉ុណ្ណោះបន្ទាប់ពីធនាគារកណ្ដាលបានបង្កើតឡើងវិញនៅថ្ងៃទី10ខែតុលាឆ្នាំ
ជាសាធារណជនបាត់បង់ជំនឿចិត្តលើប្រាក់រៀលស្របពេលដែលវត្តមានប្រាក់ដុល្លារអាមេរិកបានហូរចូលមកកម្ពុជាយ៉ាងសន្ធឹកសន្ធាប់ទោះជាយ៉ាងនេះក្តីលោកស្រីនីវចន្ទនាបន្តថា
ពីរយដែលកំណើនទេសចរកើនឡើងពីចំនួនទុកចិត្តលើប្រាក់រៀលត្រូវបានពង្រឹងជាលំដាប់ចាក់ស្ដែងការប្រើប្រាស់ប្រាក់រៀលបានកើនឡើងក្នុងអត្រាជាមធ្យមប្រមាណ15%ចំពោះប្រាក់ក្នុងចរាចរណ៍និង21%ក្នុងប្រព័ន្ធធនាគារក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះគណៈដែលដុល្លាររូបនីយកម្មមានសមាមាត្រប្រមាណ88% ដែលកម្រិតនេះលោកស្រីអះអាងថាបាននៅរក្សាថេរចាប់តាំងពីឆ្នាំ2017មកទេសាភិបាលរងធនធានជាតិរូបនេះបញ្ជាក់ថាការប្រើប្រាស់ប្រាក់រៀលមានសារៈសំខាន់ណាស់ចំពោះសង្គមនិងសេដ្ឋកិច្ចទាំងមូលជាមួយគ្នានេះលោកស្រីនីវចន្ទនាគ្រប់គ្រងនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់លើកកម្ពស់ការប្រើប្រាស់ប្រាក់រៀលឲ្យបានទូលំទូលាយបន្ថែមទៀតក្នុងប្រតិបត្តិការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីបង្កើនការផ្ដល់តម្ល
ទីនេះទៀងជ្រោះចង្វាបន្តពីបញ្ចប់ផ្លូវថ្មើរជើងតាមមាត់ទន្លេចតុមុខរហូតដល់បញ្ចោទេសចរមុខប្រែបរមរាជវាំងរួចរាល់ការពីចောင်းឆ្នាំ2016ដល់6ស្លារីធានីភ្នំពេញបានប្រជុំពិភាក្សាស្ដីពីគម្រោងប្លង់ស្ថាបនាសួនច្បារនិងផ្លូវថ្មើរជើងតាមមាត់ទន្លេចាប់ពីមុខផ្សាររាត្រីដល់ស្ពានជ្រោះចង្វានិងពីស្ពានកោះពេជ្រដល់ស្ពានក្បាលថ្មជាបន្តទៀតនៅព្រឹកថ្ងៃទី21ខែមីនាលោកយឹងអូនីអភិបាលរងរាជធានីភ្នំព
ដែលបានចរាចរទន្លេដោយភ្ជាប់ចាប់ពីផ្សារដីត្រីដល់ស្ពានជ្រោះចង្វានេះលើកសន្ធឹងតាមដងមាត់ច្រាំងទន្លេចតុមុខដែលមានប្រវែងស្របប្រហែល1600ម៉ែត្រស្លាយរាជធានីភ្នំពេញបញ្ជាក់ថាគម្រោងស្ថាបនាផ្លូវថ្មជើងនេះនឹងចូលរួមលើកសោភ័ណភាពរាជធានីភ្នំពេញបានមួយកម្រិតទៀតនិងសម្រួលដល់ការដើរកំសាន្តព្រមទាំងផ្តល់ជាទីធ្លាហាត់ប្រាណសាធារណៈដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅតាមដងទន្លេចតុមុខផងដែរ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ព្រមមានស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺកិច្ចពិភាក្សាដ៏អង់គ្លេសចេញពីអឺរ៉ុបនឹងចាប់ផ្ដើមដំណើរការនៅថ្ងៃទី28ខែមីនានៅទីបំផុតអង់គ្លេសអាចកំណត់ពេលវេលាច្បាស់លាស់បានហើយពីការដើរចេញពីសមាជិកសហភាពអឺរ៉ុបនៅថ្ងៃទី28ខែមីនាអង់គ្លេសនឹងជួលដំណឹងផ្លូវការដល់អឺរ៉ុបហើយដំណើរការកិច្ចពិភា
ប្រធានសហភាពអឺរ៉ុបនៅថ្ងៃទី29មីនាចំពោះការចាក់ចេញពីសមាជិកសហភាពអឺរ៉ុប ក្រៅពីនោះអង់គ្លេសត្រូវចាប់ផ្ដើមកិច្ចពិភាក្សាមានរយៈពេល2ឆ្នាំលើមាត្រា50នៃសន្ធិសញ្ញាលីស្បុនអឺរ៉ុបដើម្បីដាក់ចេញពីសហភាពអឺរ៉ុបបានដោយជោគជ័យរដ្ឋមន្ត្រីការបរទេសអង់គ្លេសទទួលបន្ទុកនៃការចាក់ចេញពីអឺរ៉ុបលោកដេវីតដាវីសបាននិយាយថាអង់គ្លេសបច្ចុប្បន្នកំពុងស្ថិតលើកម្រិតនៃការចរចាសំខាន់បំផុតរដ្ឋាភិបាលអង់គ្លេសនឹងបន្តដោះស្រាយបញ្ហាដោយធ្វើការជាមួយគ្រប់ជាតិសាសន៍និងគ្រប់
ចរចាបន្ទាប់ពីអង់គ្លេសជូនដំណឹងជាផ្លូវការអឺរ៉ុបនឹងផ្តល់ព័ត៌មានដល់សមាជិកនៅសល់ទាំង 20 ប្រទេសទៀតនៅក្នុងរយៈពេល 47ម៉ោងហើយមេដឹកនាំអឺរ៉ុបអាចនឹងមានកិច្ចប្រជុំពិសេសមួយនៅដើមខែឧសភាដើម្បីសម្រេចលើការចរចាដែលចេញរបស់អង់គ្លេសក្រោយពីសមាជិកអឺរ៉ុបព្រមព្រៀងគ្នាហើយតំណាងរបស់អឺរ៉ុបនិងតំណាងរបស់អង់គ្លេសអាចជួបពិភាក្សាជាមួយគ្នាបានហើយ សូមបញ្ជាក់ថាមានរយៈពេល9ខែបើកិត្តតាំងពីអង់គ្លេសរៀបចំការបោះឆ្នោតប្រចាំទេទើបអង់គ្លេសអាចកំណត់ពេលចាប់ផ្ដើមកិច្ចចរចាដោយចេញពីអឺរ៉ុបបានដំណើរការកិច្ចការនេះនឹងចាប់ផ្ដើមពីថ្ងៃទី 23 មីនាឆ្នាំ 2019ហើយនៅថ្ងៃទី 23មីនាឆ្នាំ 2019អង់គ្លេសនិងឡើងជាសមាជិករបស់សហភាពអឺរ៉ុបទៀតហើយ ព័ត៌មានអន្តរជាតិជាបន្តនេះគឺអតីតប្រធានាធិបតីក្រេកាន់ត្បូងសុំទោសប្រជាជនមន្ត្រីរដ្ឋអាជ្ញាសាក់សួរប្រធានាធិបតីក្រេកាន់ត្បូងដែលទើបតម្លាក់ចេញពីដំណែងលោកស្រីប៉ាគុនហេបានសុំទោសដល់សាធារណជននិងប្រទេសក្រេកាន់ត្បូងចំពោះអ្វីដែលបានកើតឡើងកន្លងមកលោកស្រីបញ្ជាក់បែបនេះថាខ្ញុំសុំទោសដល់ប្រជាជនក្រេកាន់ត្បូងទាំងអស់ខ្ញុំនឹងសហការដោយស្មោះត្រង់ជាមួយនឹងការសាក់សួរ ការបញ្ជាក់របស់លោកស្រីបែបនេះធ្វើឡើងនៅពេលលោកស្រីធ្វើដំណើរទៅដល់មុខអគាររដ្ឋអាជ្ញាក្រេកាន់ត្បូងដើម្បីត្រៀមខ្លួនចូលឆ្លើយតបនឹងការសាកសួររបស់រដ្ឋអាជ្ញាជុំវិញបទចោទថាបានប្រព្រឹត្តអំពើពុករលួយសូមបញ្ជាក់ថាលោកស្រីត្រូវបានតំណែងចេញពីដំណែងកាលពីថ្ងៃទី 10 ខែមីនាឆ្នាំ 2017
Chong đăng ký Phật Tạm Phật nâng lùm ạch cổ rừng ráng đáp bị trụ video FM. ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺតូគីឃុំខ្លួនមនុស្សជាង2000នាក់សប្តាហ៍មុនសង្ស័យពាក់ព័ន្ធទៅនឹងការធ្វើរដ្ឋប្រហារការពីសប្តាហ៍មុនតូគីបានឃុំខ្លួនមនុស្សជាង2000នាក់សង្ស័យពាក់ព័ន្ធទៅនឹងការក្រុមរៀបចំផែនការធ្វើរដ្ឋប្រហារបើកិត្តពីអ្នកដែលចាប់ខ្លួនបានទាំងអស់តាំងពីមានការប៉ុនប៉ងធ្វើរដ្ឋប្រហារការពីឆ្នាំមុនមានជាង40000នាក់ហើយពេញផែងធ្វើសេចក្តីរាយការណ៍អញ្ញាធរតូគីបានឃុំខ្លួនម
នេះបើតាមការបញ្ជាក់ពីក្រសួងមហាផ្ទៃទូគីដែលកំពុងប្រឈមទៅនឹងការគំរាមកំហែងផ្នែកសន្តិសុខចម្រុះមានពីក្រុមភីខេខេផងនិងក្រុមរដ្ឋអ៊ីស្លាមផងបានពង្រីកយុទ្ធនាការបង្ក្រាបលើអ្នកគាំទ្រការប៉ុនប៉ងធ្វើរដ្ឋប្រហារកាលពីខែកក្កដាឆ្នាំមុនយ៉ាងចាស់ដៃ នៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងមហាផ្ទៃបាននិយាយថាមនុស្សពី2006បីនាក់បានឃុំខ្លួនដើម្បីសាកសួរការពីសប្តាហ៍មុនក្នុងនោះមាន996កាលសិប្រាំមួយនាក់សង្ស័យជាប់ទាក់ទងទៅនឹងក្រុមភីខេខេដែលបានធ្វើយុទ្ធនាការប្រឆាំងរដ្ឋាភិបាលបីទសវត្សរ៍មកហើយហើយក្រុមនេះត្រូវចាត់ទុកជាអង្គការភេរវកម្មដោយអាមេរិកទូគីនិងអឺរ៉ុបចំណែកមនុស្ស964នាក់ផ្សេងទៀត ត្រូវឃុំខ្លួនដោយសង្ស័យមានទំនាក់ទំនងជាមួយនឹងក្រុមមូស្លីមមានមូលដ្ឋាននៅអាមេរិកដែលមានលោកហ្វាឌូឡាគូលែនជាមេដឹកនាំលោកគូលែនត្រូវរដ្ឋាភិបាលទូគីចោទថាបានរៀបចំការធ្វើរដ្ឋប្រហារក៏ប៉ុន្តែលោកបានបដិសេធការចោទប្រកាន់ហើយទូគីក៏ពុំទាន់មានភស្តុតាងគ្រប់គ្រាន់ចោទលោកដែរដែលមាន 70នាក់ទៀតត្រូវឃុំខ្លួនជុំវិញការចោទប្រកាន់ថាមានទំនាក់ទំនងជាមួយក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាម ខណៈ 28 នាក់ទៀតឃុំខ្លួនដោយសង្ស័យមានចំណងមិត្តភាពជាមួយក្រុមភេរវករឆ្វេងនិយមនេះបើតាមការបញ្ជាក់ពីក្រសួងមហាផ្ទៃទូគីក្រសួងបានឲ្យដឹងទៀតថាក្រុមសកម្មប្រយុទ្ធ 24 នាក់ស្ថិតនៅកណ្ដាលគឺមិនមែនជាសមាជិកក្រុមណាទាំងអស់ក្នុងចំណោមក្រុមដែលបានរៀបរាប់ហើយមាន 12 នាក់ត្រូវបានសម្លាប់ក៏ប៉ុន្តែមិនបានផ្ដល់ព័ត៌មានលម្អិតជុំវិញការស្លាប់នេះទេ សូមបញ្ជាក់ថាបន្ទាប់ពីមានហេតុការណ៍ប៉ុនប៉ងទ្រត់ប្រហារការផ្ទៃដីដល់5ខែកក្កដាឆ្នាំ2016ទូគីបានចាប់ខ្លួនមនុស្សជាង4ម៉ឺននាក់ហើយនិងបានបណ្តេញចេញឬព្យួរការងារជាង10ម៉ឺននាក់ក្នុងនោះមានអ្នកបម្រើការនៅក្នុងជួរកងទ័ពអ្នកបម្រើការផ្នែកស៊ីវិលនិងនៅតាមវិស័យឯកជនផងដែរ កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានយ៉ាងពីរលោកផៃស៊ីផានបដិសេធព័ត៌មានផ្លាស់ប្តូរដំណើររដ្ឋមន្ត្រីបួនរូបក្រោយមករាភិបលោកសុកអាននិងបន្តមកទៀតគឺជានីតិវិភាកប្រតិការអន្តរជាតិដែលរៀបចំជូនដោយពេញភ័យនាយមពីរតំណាក់តំណរុស្ស៊ីនិងអាមេរិកពិតជាពិបាកស្ដារឡើងវិញខុសពីលោកត្រាំធ្លាប់ប្រាជ្ញានិងបន្តមកទៀតគឺជានីតិបទយកការដែលរៀបចំជូនដោយគូនសម្បូរនាយមពីរសុកណាយ
Yul, Knyom Kubachuk, my untracked VAYO FM. Hatka from Ken. លោកផៃសិផាណែនាំពីរដ្ឋាភិបាលបានហៅការបែកធ្លាយពីចចាំរាមពីការផ្លាស់ប្តូរដំណែងរដ្ឋមន្ត្រីបួនរូបនៅក្រោយមរណភាពលោកសុកអានថាជាចេតនាញុះញង់បំបែកគណៈបកប្រជាជនកម្ពុជានិងដាក់សម្ពាធលើប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនចាប់ប្រិយមិត្តស្ដាប់ជាទីគោរពនៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡាដូចតទៅ លោកប៊ុនឈិនអបនាយករដ្ឋមន្ត្រីទទួលបន្ទុកប្រចាំការត្រូវបានរាជរដ្ឋាភិបាលកម្ពុជាប្រគល់ភារកិច្ចបន្ថែមជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីជំនួសលោកសុកអានដែលទទួលមរណភាព ប៉ុន្តែក្រោយតែងតាំងលោកប៊ុនឈិនបានតែប៉ុន្មានថ្ងៃប៉ុណ្ណោះក៏លេចឮព័ត៌មានចចាមអារ៉ាមថាលោកហ៊ុនសែនគ្រងរុះរើរដ្ឋមន្ត្រីចំនួន4រូបដែលអាចត្រូវផ្លាស់ប្តូរក្រសួងនិងចូលកាន់តំណែងក្នុងនោះគឺរួមមានទី1លោកប្រាក់សុខុនដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានិងអាចប្តូរទៅកាន់ជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីជំនួសលោកសុកអាន ទី2លោកអ៊ុនពាន់មនីរដ្ឋដែលជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងអាចប្តូរទៅកាន់ជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជំនួសលោកប្រាក់សុខុន ទី3លោកហងជុនណរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងអាចប្តូរទៅកាន់ជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជំនួសលោកអ៊ុនពាន់មនីរដ្ឋ និងទី4គឺលោកហ៊ុនម៉ាណីដែលជាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺមកពីគណៈបកប្រជាជនកម្ពុជានិងអាចទៅកាន់ជារដ្ឋមន្ត្រីក្រសួងអប់រំយុវ
ជនដឹងកីឡាចំនួនលោកហុងជុនណរុនវិញពាក់ព័ន្ធទៅនឹងដំណឹងលេខធ្លាយខាងលើនេះលោកផៃស៊ីផានដែលជាមន្ត្រីជាន់ខ្ពស់នឹងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានហៅថាជាព័ត៌មានអនាមិកបង្កើតឡើងដើម្បីញុះញង់និងបំបែកបំបាក់ក្នុងបំណងធ្វើឲ្យបាត់បង់ទឹកចិត្តមន្ត្រីនីមួយៗរបស់គណៈបកប្រជាជនកម្ពុជាដែលកំពុងបំពេញបេសកកម្មការងាររបស់ខ្លួនយ៉ាងសកម្មម្យ៉ាងទៀតព័ត៌មានចចាមអរ៉ាននេះបង្កើតឡើងដ
ដែលជាសន្តិភាពដែលសម្រាប់សកម្មភាពជួនខ្លួនយកលើកទៅឲ្យជាទៅជំនុំនេះដែលលោកជួយឃើញបន្ថែមទៀតថាវាបន្តការនេះ លោកផៃស៊ីផានបានថ្លែងថានៅក្នុងការអវត្តមានជាអចិន្ត្រៃយ៍របស់លោកសុកអានដែលជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីប្រមុខរដ្ឋាភិបាលបានតែងតាំងលោកប៊ុនឈិនដែលជាបុគ្គលតែម្នាក់គត់មានងារជាឧបនាយករដ្ឋមន្ត្រីប្រចាំការនិងដែលបានបំពេញការងារនៅទីស្តីការគណៈរដ្ឋមន្ត្រីស្រាប់លោកប៊ុនឈិនក៏នឹងមានសិទ្ធិគ្រប់គ្រងទូនាទីទាំងអស់របស់លោកសុកអានផងដែរ អំពីការងារមនុស្សពីមុនមកពីមុនលោកកាន់កាប់ការកំណត់ដីធ្លីហើយបន្ថែមពីការងារមួយចំនួនដែលមានរំលឹកកលហើយដូច្នេះទីនេះនឹងលោកបានទទួលបានបន្ថែមពីការងារនេះបន្ថែមទៀតហើយមានជាបច្ចេកទេសគេហៅថាបច្ចេកទេសនៃការចាំការបញ្ជាជារដ្ឋមន្ត្រីនៃក្រសួងអេក្រារដ្ឋមន្ត្រីរដ្ឋសុខាភិបាល គូជំរាបជូនថាលោកសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពនៅទីក្រុងប៉េកាំងប្រទេសចិនដោយរោគគៀបពៀតកាលពីថ្ងៃទី 15 ខែមីនាហើយសាកសពរបស់លោកបានបញ្ជូនតាមយន្តហោះមកដល់ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី 16 ខែមីនាមុនទទួលមរណភាព 3 ថ្ងៃលោកសុកអានត្រូវបានព្រះមហាក្សត្រព្រះរាជទានបរមងារជាសម្ដេចវិបុលបញ្ញាសុកអានមរណភាពរបស់លោកសុកអានត្រូវបានគណៈបកប្រជាជនកម្ពុជាអ្នកវិភាគនិងអង្គការសង្គមស៊ីវិលមួយចំនួនចាត់ទុក ថាជាការបាត់បង់ធនធានមនុស្សពោពេញដោយសមត្ថភាពមួយរូបនៅក្នុងការជួយអភិវឌ្ឍប្រទេសកម្ពុជា អរគុណសុកឡាដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនាយកពីលោកផៃស៊ីផានបដិសេធព័ត៌មានផ្លាស់ប្តូរដំណែងរដ្ឋមន្ត្រីបុរុកក្រោយមរណភាពលោកសុកអាននាទីវិភាគព្រឹត្តិការណ៍អន្តរជាតិ ទំនាក់ទំនងរវាងរុស្ស៊ីជាមួយនឹងអាមេរិកបានតាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងចាប់តាំងពីលោកដូណាល់ត្រាំជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនខណៈដែលមេដឹកនាំនៃប្រទេសទាំងពីរមានបំណងចង់កសាងចំណងមិត្តភាពឡើងវិញប៉ុន្តែយ៉ាងណាក៏ដោយពេលពីខែបន្ទាប់ពីលោកត្រាំស្បុតចូលកាន់អំណាចវ័យៗមិនដូចជាការរំពឹងទុកនោះទេដោយសារតែភាពចម្រូងចម្រាសចំនួន ចាក់ឬដល់ជ្រើនឹងការប្រគល់ប្រជែងផលប្រយោជន៍ការប្រឈមមុខដាក់គ្នារវាងមហាអំណាចទាំងពីរទំនងមិនអាចផ្សះផ្សាបានឆាប់ឆាប់ឡើយនេះបើតាមការបញ្ជាក់ពីអ្នកជំនាញចង់ដឹងព័ត៌មានបន្ថែមជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពេញៗពីពេញផេងនៅក្នុងនាទីវិភាគព្រឹត្តិការណ៍អន្តរជាតិដូចតទៅ តាមពិតទៅលោកដូណាល់ត្រាំមានភាពរុះរេរាក់ទាក់ចំពោះរុស្ស៊ីនិងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនណាមានការរំពឹងទុកថាភាពត្រូវរើគ្នានេះ អាចនឹងមានចំណុចល្អចំពោះទំនាក់ទំនងរុស្ស៊ីអាមេរិកក៏ប៉ុន្តែការប្រឆាំងរុស្ស៊ីដែលមិនបានដឹងមុននៅក្នុងទីក្រុងវ៉ាស៊ីនតោនធ្វើឲ្យគោលបំណងផ្ដួចផ្ដើមបង្កើតគោលនយោបាយងាកទៅរករុស្ស៊ីដោះស្រាយភាពជោគជ័យមិនអាស្រ័យទាំងស្រុងលើលោកត្រាំនិងទីប្រឹក្សារបស់លោកឡើយទំនាក់ទំនងរុស្ស៊ីជាមួយអាមេរិកបានស្ថិតក្នុងសភាពធ្ងន់ធ្ងរនៅប្រមាណឆ្នាំចុងក្រោយនេះ
គឺចន្លោះពេលមានវិបត្តិក្នុងប្រទេសអ៊ុយក្រែនអាមេរិករួមទាំងសម្ព័ន្ធមិត្តលោកខាងលិចក្នុងនោះមានសហភាពអឺរ៉ុបបានណែនាំឲ្យមានការដាក់ទណ្ឌកម្មលើរុស្ស៊ីជំវិញការចោទប្រកាន់ថារុស្ស៊ីបានពាក់ព័ន្ធទៅនឹងចំនួនអ៊ុយក្រែនគឺតាមរយៈការជួយដល់ក្រុមឧទាមបំបីខ្លួននៅក្នុងប្រទេសអ៊ុយក្រែនឲ្យប្រឆាំងរដ្ឋាភិបាលបច្ចុប្បន្នទណ្ឌកម្មដែលដាក់លើរុស្ស៊ីនៅមិនទាន់បញ្ចប់ទេហើយរុស្ស
ឲ្យចុះចេញពីតំណែងកាលពីខែមុនដោយសារតែការចោទប្រកាន់ថាបានជួបដោយសម្ងាត់ជាមួយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅអាមេរិកហើយបដិញ្ញាបន្ធូរបន្ថយទណ្ឌកម្មប្រឆាំងទីក្រុងមូស្គូបន្ទាប់ពីលោកដូណាល់ត្រាំចូលកាន់តំណែងការទម្លាក់លោកមៃឃែល ហ្វ្លីនចេញពីតំណែងរុស្ស៊ីក៏ប្រតិកម្មយ៉ាងខ្លាំងលើអាមេរិករីឯអគ្គរដ្ឋទូតអាមេរិកលោក Jeff Sessions ក៏រងការចោទប្រកាន់ស្រដៀងគ្នាដែរចាប់តាំងពីលោកត្រាំស្បាត់ចូលកាន់តំណែងរដ្ឋបាលរបស់លោកបានកំពុងរងគ្រោះដោយសារតែឧបសគ្គធំធំជាកត្តារៀងស្ទះដល់ការវិវត្តនៃចំណងមិត្តភាពរុស្ស៊ីអាមេរិកនាយកផ្នែកកិច្ចការបរទេសទូតរុស្ស៊ីលោកអាន់ដ្រេ ខតូណូបាននិយាយថាលោកគិតថាសម្ពាធលើលោកត្រាំនឹងបន្តជាបញ្ហាលើរុស្ស៊ីរុស្ស៊ីគឺជាគូប្រជែងនៃការបង្កើតគោលនយោបាយអាមេរិកហើយមានចំនួនតូចតាចមួយចំនួនបន្សល់ទុកពីប្រធានាធិបតីមុននៅតែជារបាំងខៀវខៀងមិនឲ្យរុស្ស៊ីអាមេរិកមើលមុខគ្នាចំព្រោះតែមានអ្នកប្រឆាំងនិងអ្នករិះគន់នៅក្នុងស្រុករដ្ឋាភិបាលថ្មីអាមេរិកពេលនេះកំពុងតែពិចារណាពីសម្លេងទាមទារឲ្យផ្លាស់ប្ដូរលោកត្រាំវិញក៏ចាប់ផ្ដើមដាក់ខ្លួនកាន់តែឆ្ងាយពីជំហរគាំទ្ររុស្ស៊ីថែមទាំងអំពាវនាវឲ្យទីក្រុងមូស្គូប្រគល់តំបន់គ្រីមេទៅឲ្យអ៊ុយក្រែនវិញម្យ៉ាងទៀតការប្រឆាំងអាមេរិកនៅក្នុងប្រទេសរុស្ស៊ីទើបតែរីកដាលតាមរបាយការណ៍ពីមជ្ឈមណ្ឌលស្ទង់មតិមហាជនរុស្ស៊ីបង្ហាញថាប្រមាណ 71% នៃប្រជាជនរុស្ស៊ីត្រូវស្ទង់មតិមានអិរិយាបថអវិជ្ជមានទៅកាន់អាមេរិកនិងទូតនីតិអាមេរិកក្នុងសហគមន៍អន្តរជាតិនេះជាតួលេខមួយដ៏ខ្ពស់ក្នុងរយៈពេល8ឆ្នាំនិងបង្ហាញថាប្រជាជនរុស្ស៊ីក៏មានអ្នកប្រឆាំងអាមេរិកដូចជាប្រជាជនអាមេរិកប្រឆាំងរុស្ស៊ីអ៊ីចឹងដែររុស្ស៊ីអាមេរិកបានប្រគល់ប្រជែងក្នុងវិស័យផ្សេងផ្សេងទៀតមានវិស័យយោធាសេដ្ឋកិច្ចកិច្ចការបរទេសនិងគោលជំហរនៃយុទ្ធសាស្ត្រតាមតំបន់ហើយចំនួនបានរៀបដាល់កាន់តែខ្លាំងជុំវិញបញ្ហាខ្វែងគំនិតគ្នាដូចជាចំនួននៃការវាយប្រហារតាមអ៊ីនធឺណិតវិបត្តិនៅសេរីនិងការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងភាពតានតឹងរវាងទីក្រុងមូស្គូនិងទីក្រុងវ៉ាស៊ីនតោនទំនងមិនអាចកាត់បន្ថយបានក្នុងពេលដ៏ខ្លីខាងមុខនេះទេហើយអាចនឹងកើតឡើងបន្តទៀតពេលមានការផ្សះផ្សារវាងរុស្ស៊ីជាមួយអាមេរិកជាមួយនឹងបរិបទបែបនេះអ្នកជំនាញបានព្រមានថាវាពិតជាមានសារៈសំខាន់សម្រាប់រុស្ស៊ីរៀបចំក្តីរំពឹងរបស់ខ្លួនឲ្យទទួលបានឱកាសពិតប្រាកដកំភាន់ច្រឡំនៃភាពជាដៃគូយុទ្ធសាស្ត្ររុស្ស៊ីអាមេរិកនាយកផ្នែកកិច្ចការបរទេសទូតរុស្ស៊ីលោកអាន់ដ្រូខតូណូបានបន្ថែមថាពេលនេះពិតជាសំខាន់ក្នុងការកំណត់ភារកិច្ចក្នុងបំណងពិនិត្យឡើងវិញរាល់បញ្ហាជាមួយអាមេរិកក៏ប៉ុន្តែត្រូវរក្សាស្ថិរភាពនៃទំនាក់ទំនងផងដែរការធ្វើទំនាក់ទំនងតាមរយៈសង្គមស៊ីវិលការទូតយោធាជាពិសេសសេវាកម្មពិសេសចាំបាច់ត្រូវតែពង្រីកឲ្យបានធំជាងមុនយ៉ាងណាក៏ដោយមិនថាមានទស្សនវិជ្ជាមិនល្អមួយចំនួនកើតឡើងជាមួយទំនាក់ទំនងរុស្ស៊ីអាមេរិកប៉ុន្តែប្រទេសទាំងពីរនៅតែមានភាពស្រស់ស្រួលនិងមានគោលដៅរួមការប្រយុទ្ធប្រឆាំងអំពើភេរវកម្មអន្តរជាតិបានក្លាយជាទស្សនវិជ្ជាសំខាន់នៃគោលនយោបាយការបរទេសរបស់លោកពូទីននិងលោកត្រាំហើយថ្នាក់ដឹកនាំទាំងពីរក៏កំពុងស្វែងរកកិច្ចសហការផ្នែកនេះដោយសារតែការប្រឆាំងអំពើភេរវកម្មនៅតែជាក្តីបារម្ភលោកត្រាំបានទទូចថាវាពិតជាចាំបាច់ត្រូវសហការជាមួយរុស្ស៊ីលោកពូទីនវិញនិយាយថារុស្ស៊ីចាត់ទុកអាមេរិកជាដៃគូសំខាន់បំផុតក្នុងប្រតិបត្តិការប្រឆាំងភេរវកម្មប្រធានាធិបតីទាំងពីរបានប្រកាសឲ្យមានកិច្ចសហការជាមួយគ្នាបោះសម្អាតក្រុមរដ្ឋអ៊ីស្លាមនិងអង្គការភេរវកម្មផ្សេងទៀតខណៈកំពុងដោះស្រាយវិបត្តិនៅសេរីអ្នកជំនាញមើលឃើញថាបើសិនជារដ្ឋាភិបាលអាមេរិកនិងរុស្ស៊ីចង់ធ្វើអ្វីហើយគឺប្រកាសជាអាចទៅរួចវាពិតជាមានវិធីសម្រាប់ប្រទេសទាំងពីរបង្កើនកិច្ចសហប្រតិបត្តិការទោះបីស្ថិតក្នុងបរិបទនយោបាយមិនល្អជានឹងគ្នាក៏ដោយបត់យកកែជាកូនច្បងក្នុងគ្រួសារសុកណៃជាកុមារាម្នាក់មានអាយុត្រឹមតែ12ឆ្នាំប៉ុណ្ណោះបានសម្រេចចិត្តស៊ីឈ្នួលគេរត់ទូកដរដើម្បីយកប្រាក់មកជួយឪពុកម្ដាយនិងបងប្អូនសុកណៃរៀនថ្នាក់ទី2ក្នុងស្រុកសម្បូរខេត្តក្រចេះកុមារាម្នាក់នេះបានយកប្រាក់បានពីការរត់ទូកដរជួយសម្រួលដល់ជីវភាពគ្រួសារហើយនៅពេលអនាគតគេចង់មានការងារល្អដើម្បីជួយឪពុកម្ដាយនិងបងប្អូនរបស់គេផងដែរជាបន្តសូមស្ដាប់នីតិបទយកការដែលរៀបចំជូនដល់គុណសម្បូរដូចតទៅអូនឯងគិតថាម៉ាក់លំបាកធ្វើការរងហ្នឹងបាទលំប
bạc mệt là thư ca cross bay hay bỏ cua cross bay vô đây cross bay vô tục vô lụa mệt thầy vô thầy vô tục cross vô tục cross tiền chẳng hay bà bà nhóm mốt vô trời bạn định thực quay con lồ đây vô tục នេះជាសម្លេងរបស់កុមារាស្រុកណៃសន្ធិតនៅចម្ងាយជាង38គីឡូម៉ែត្រពីទីរួមខេត្តក្រចេះគ្រួសាររបស់ស្រុកណៃគឺជាអ្នករស់នៅតាមដងទន្លេមេគង្គក្នុងស្រុកសម្បូរខេត្តក្រចេះស្រុកណៃនិយាយថាទន្លេមេគង្គនេះហើយបានជួយចិញ្ចឹមជីវិតគ្រួសាររបស់គេ ជាកូនច្បងនៅក្នុងគ្រួសារបច្ចុប្បន្នស្រុកណៃរៀននៅថ្នាក់ទី 2 នៅសាលាបឋមសិក្សាមួយកន្លែងក្នុងស្រុកសម្បូរខេត្តក្រចេះស្រុកណៃមិនមានសំណាងដោយកូនក្មេងមួយចំនួនដែលត្រូវឪពុកម្ដាយចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់រានមានជីវិតនៅក្នុងទ្រនំស្ដុកស្ដំមិនបាច់នឿយហត់ទេផ្ទុយទៅវិញកុមារាម្នាក់នេះបានជួយរកប្រាក់កម្រៃដោះស្រាយបញ្ហាជីវភាពជូនគ្រួសារថែមទៀត កំពុងតែអំទុកនៅកណ្ដាលថ្ងៃត្រង់មានសម្លៀកបំពាក់ប្រឡាក់ទៅដោយដីស្រមែនស្រមាំ កុមារាស្រុកណៃអំទុកបណ្ដើនិយាយជាមួយខ្ញុំបណ្ដើថាឪពុកម្ដាយរបស់គេជាអ្នកនេសាទត្រីហើយត្រីដែលបានមកនោះគឺយកទៅលក់នៅឯផ្សារស្រុកសម្បូរចំណែកឯម្ដាយវិញគឺជាអ្នកក្រងស្បូវដើម្បីយកទៅប្រក់ដំបូលផ្ទះការពីភ្លៀងខ្ញុំមកពីទីស៊ីវ៉ារូខ្ញុំទៅចំឡងដងទុកដងហ្នឹងទុកដងមែនទុកដងខ្លួនឯងបាទចំឡងដងហ្នឹងគេឲ្យទួយម៉ានថ្ងៃ2 ម៉ោង2ម៉ោងម៉ែ2ម៉ោង2ដល់ម៉ោង3បាទហើយលុយដល់ឯបានមកយកទៅណាបាទយកទៅឲ្យម៉ែអរឯងគិតមិនបានយកលុយឲ្យម៉ែយកគិតយកទុកទិញសម្បូរដែលបានរៀបចំជូននៅទីបុត្យាការដែលនាយង២សុកណាយុ12ឆ្នាំស៊ីឈ្នួររកគេរត់ទុកដល់យកលុយទៅជួយគ្រួសារនិងរៀនសូត្រ នេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដល់អចេតនានៅពេលនេះនាងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា